បាទនេះមកតាមដានព័ត៌មានតាក់ទងជាមួយនឹង Facebook ជនបរទេសគាត់បានបុកគេឬគេបុកយ៉ាងណាបងប្អូនគេថាកុំខ្វល់ជនបរទេសចង់គៀបស៊ីគេបើយើងខុសត្រូវតែហ៊ានទទួលខុសត្រូវកុំគេមើលងាយគ្មានសេចក្តីថ្លៃថ្នូរក្នុងខ្លួននោះទេយកលុយសំខាន់ជាងកិត្តិយសជាតិខំមកគេណាខ្ញុំបាទអានេះនៅខមមិនបងបងស្រីកូនក្លាតូចបាទកូនស្រីអញ្ចឹងណាហួចចិត្តជិះម៉ូតូហួចចិត្តជិះម៉ូតូដុបក្មេងបញ្ចាទិសទៅជនបរទេសម្នាក់បុករងរបួសហេតុអីបែជាឲ្យជនបរទេសនោះចេញថ្លៃខូចខាតអស់ទៅវិញបរោះជាជនបរទេសជាអ្នកទទួលខុសត្រូវជាអ្នកទទួលខុសត្រូវទាំងខុសទាំងស្រុងឬក៏ចង់បានប្រាក់ពីគេខ្លាំងទាំងកូនខ្លួនឯងជិះបញ្ច្រាខុសច្បាប់ចរាចរណ៍ហើយជនបរទេសនោះបានខំជៀមតាមសំទោសហើយតែខាងឪពុកម្ដាយខាងស្រីនៅតែមិនទាន់យល់ប្រកជនបរទេសគាត់ជិះត្រូវគាត់ខ្ញុំផោះនេះចឹងឲ្យប្រជាពលរដ្ឋចូលរួមគ្រប់ចរាចរណ៍បាទជួយគាត់ថាម៉េចមើលបាទចំណុចមកទៅកន្លែងហ្នឹងមិនមើលទៅអត់មានខោអីអត់មានទៅអីបាំងហ្នឹងជនរងគ្រោះរយជាអ្នកបានវ៉ាម៉ូតូដែលបានប៉ះជាមួយនឹងជ្រុកជួងបតេរបានប៉ះជាមួយនឹងក្មួយស្រីម្នាក់នេះផងដែរប្រិមិត្តបាទក៏ក៏វ៉ាណាក៏ខ្លះសុំទោសជាមួយនឹងក្មួយស្រីផងដែរប្រិមិត្តបាទI'm sorry.